េជះជេស្ដាបារមីព្រះនរពតីក្រុងដានសីមាក្រោមលុបតេជះជេស្ដាបារមីព្រះនរពតីក្រុងដានសីមាសុខាគ្រប់ទីទសាខែក្រុងនាមាងើយកូនចៅរៀបខ្មែរខ្សែមខ្សានសុខាគ្រប់ទីទសាជន់ត្រង់ជាងរយព្រះវសាព្រះអង្គសាត្រាក្រមដានកម្ពុជាសូមព្រះជន់ត្រង់ជាងរយព្រះវសាព្រះអង្គសាត្រាក្រមដានកម្ពុជាព្រះពរចម្រើនព្រះជន្មាព្រះឈួនរកាបោវៀងជាងឆ្ងាយកូនចៅថ្វាយព្រះពរចម្រើនព្រះជន្មាព្រះឈួនរកាបោវៀងជាងឆ្ងាយគ្រប់ពេលវេលាយាងទីនានាសុខសានព្រះកាយសូមព្រះសុវត្ថិគ្រប់ពេលវេលាយាងទីនានាសុខសានព្រះកាយជាងប្រជារៀងទាំងឡាយបានសុខសប្បាយគ្រប់ទីទាំងសាងើយជាមលំត្រជាងប្រជារៀងទាំង
សាងសិតដែលមានមហាឫទ្ធិបារមីចេញស្ដាបួងសួងអិនព្រំវត្ថុសាងសិតដែលមានមហាឫទ្ធិបារមីចេញស្ដាឆាត់ឃុំក្រងរក្សាអង្គព្រះសត្រាព្រះជន្មយឺនយូរណាបារមីស្វេតឆាត់ឃុំក្រងរក្សាអង្គព្រះសត្រា